ចឹងរឿងនេះសងសំងនេះទៅវិញទៅមកដោយអត់មានបុកគ្នាមកតិចយើងអត់ទទួលស្គាល់តែយើងបុកគូឡានគេទេតែយើងសងលុយគេ ចុះអត់ដល់មិនចប់រឿងទៅនេះរៀងខ្លួនទៅ OK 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 go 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 ចប់រឿង ទៅទៅហ្នឹងទៅទៅ អមហើយតោះ តោះ អមហើយ ខ្ញុំបញ្ជាក់បងឯងតិច បាទ គេព្រមសងលុយបងឯងហ្នឹងណា បាទ តែគេបាត់បុកឡានបងឯង បាទ OK តោះ20រៀលចប់ បងណាបាញ់លុយបង 20រៀលចប់ ចាប់រៀងបាទចឹងក៏បានមក អីអីជាមិនបានបានប៉ះឡានទេ អត់មានប៉ះទេ មានម៉ូតូ សង មានម៉ូតូ3តែយើងជិះក្រោយអាគេវ៉ាអឺមុខហើយដួលយើងហើយគាត់មកចាប់សោម៉ូតូយើងតែខ្ញុំអត់រត់តាណាទេ បាយមិនដួលត្រូវឡានគេចា អត់មានទៅប៉ះឡានគាត់ទេឥឡូវបើបាយមើលទៅតែឆែកកាមេរ៉ាឆែកអីទៅ ចាំបាត់បាត់ប៉ះឡានគាត់ផងហើយតែបានបានបាយបាយយកព្រមសុំសងគេ20រៀល ចោះថាបញ្ចប់ខ្ញុំត្រូវការខ្ញុំទៅសម្រាកដែរឥឡូវត្រឹម20រៀលត្រឹម100000នេះឲ្យគេបានអត់អញ្ចឹងខ្ញុំថាបញ្ចប់ទៅ តែមិនប៉ះឡានគេអត់ អត់ បងអើយម្ចាស់ឡានអត់មានប៉ះមិនតិចអត់មានប៉ះមិនតិចទេ ចាប់ហ្មង អត់អត់ប៉ះមិនតិចមកទេសំណងគេចា ចូលវាយមកគាត់ប៉ះឯណាមកមកបុកម៉ាំងខ្ញុំនៅលើឡានហ្នឹងលកើទៀតទៅដល់នោះគេចុះជួយលើកព្រាត ចា បាទខ្ញុំជួយលើកគាត់គាត់ត្រង់ទៅខ្ញុំគោដកតោគាត់យកមកទុកឲ្យគាត់ជួយសម្រួលខ្លះខ្លះបង ហើយប៉ះហើយណាប៉ះហើយណាហើយប៉ះហើយណាអាហ្នឹង បាទបាយតិចទៀត ចាំបើគាត់ថាគាត់ប៉ះហ្នឹងណា បងឯងទៅមើលម៉ូតូគាត់ពីតិចទីគាត់ហ្នឹង បាយនេះឥឡូវបាយសុំគាត់ប្រមាណ ឥឡូវខ្ញុំទូគាត់មានម៉ានខ្ញុំសុំគាត់ត្រឹមថាប៉ុណ្ណឹងណាតែតពីលអីខ្ញុំចង់គាត់ខ្លះខ្ញុំតល់ម៉ានខ្ញុំជួយខ្ញុំធ្វើខ្លួនឯង ចឹង បាទឥឡូវគាត់គាត់ថាគាត់មានលុយគ្មានកាក់អីហ្នឹងធ្វើម៉េចខ្ញុំទៅអត់ដែរបាទ បាយដំបងហេតុការណ៍ដំបងយ៉ាងម៉េចបង អាការដបងខ្ញុំដឹកភ្ញៀវមកខ្ញុំដាក់ភ្ញៀវខ្ញុំឡាយតបមួយភ្ញៀវខ្ញុំអែបឡានឡាយហ្នឹងមកខ្ញុំឈប់ឈប់និយាយមួយភ្ញៀវគាត់មកគាត់បុកមកនោះ ចាំមានឡានមកឈប់ ឈប់បងឈប់ មានប៉ះពីក្រោយ ឈប់ហ្នឹងហើយគាត់ជិះមកបុកមកខ្ញុំឈប់នៅស្ងៀមខ្ញុំមានបើកណាមានបើកទៅមុខដែរខ្ញុំឈប់ แล้วមកចង់បានម៉េចទៅយល់មកថាខ្លាយគ្នាឯងណាតែប៉ុណ្្នឹងហើយ យកតាមតាមមក ឥឡូវបងក៏សុំសា អូសុំសាម10រៀលទៀត10រៀលទៀត អត់មានទេ អត់មានដែរតើកុំឲ្យវាយឆ្ងាយទៅកុំឲ្យវាយឆ្ងាយ20រៀលបាត់ទៅ ពុកគ្នា5រៀល តើខ្មៅដែរ20រៀលវាមិនខុសត្រូវទេប្រហែលអា10រៀលហ្នឹងឯងណា តោះ20រៀលណា ខ្ញុំយល់ថាអត់ដូចគ្នាគាត់ចេះចឹងទៅមិនអីទេ អឺអត់អីទេអត់អី20រៀលអត់អីទេតើ បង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 ខ្ញុំ ឥឡូវ20រៀល ពីរនាក់ ឥឡូវ20រៀល ពីចេញតបង អត់បាត់បុកមក គាត់ថាប្រកែកថាបាន អត់បានបុកទៅ តែថ្ងៃក្រោយជិះស្រួលវិញបុកដិតទូតឡានគេ ចង់តាមបើយើងបុកមែនស្មានទៅគេឲ្យប្រពន្ធហ្នឹងអត់ចាឡានក៏អត់ដឹងដែរតែយើងបញ្ចប់រឿង អញ្ចឹងហ៎ យើងត្រូវការតែយើងទៅដេក អញ្ចឹងអញ្ចឹងរឿងនេះសងសំងនេះទៅវិញទៅមកដោយអត់មានបុកគ្នាមកតិចយើងឲ្យខ្លីហ៎យើងអត់ទទួលស្គាល់តែយើងបុកគូតឡានគេទេតែយើងសងលុយគេ ចុះអត់ដល់មិនចប់រឿងទៅនេះរៀងខ្លួនទៅ OK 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 go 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 ចប់រឿង ទៅទៅហ្នឹងទៅទៅ អមហើយតោះ តោះ អមហើយ ខ្ញុំបញ្ជាក់បងឯងតិច បាទ គេព្រមសងលុយបងឯងហ្នឹងណា បាទ តែគេបាត់បុកឡានបងឯង បាទ OK តោះ20រៀលចប់ បងណាបាញ់លុយបង 20រៀលចប់ ចាប់រៀងបាទចឹងក៏បានបុកនេះ20រៀលក៏សងមក 20រៀលចប់តោះតោះកាលនេះចប់ហើយ